ភាពអស្ចារ្យមហិមាវាអាចកើតឡើងបានដោយមិនអាចបញ្ច្រាស់ពីធម្មជាតិទេតែវាអាចកើតឡើងបានដោយបញ្ច្រាស់ទៅនឹងអ្វីដែលយើងយល់ដឹងពីធម្មជាតិអូខេខូនហ្នឹងនិយាយថាភាពអស្ចារ្យមហិមាវាអាចកើតឡើងបានដោយមិនអាចបញ្ច្រាស់ពីធម្មជាតិទេតែវាអាចកើតឡើងបានដោយបញ្ច្រាស់ទៅនឹងអ្វីដែលយើងយល់ដឹងពីធម្មជាតិអញ្ចឹងស្ដាប់មកផ្លែនមកសូម្បីតែខ្ញុំខ្លួនឯងដំបូងហ្នឹងក៏មានអារម្មណ៍ថាដូចរៀងហៅថាបល័យបកូបន្តិចណាបាទភាពអស្ចារ្យមហិមារបស់យើងគឺថាมันអាចកើតឡើងដោយបញ្ច្រាស់ធម្មជាតិទេមានន័យថាម៉េចមានន័យថាបើយើងធ្វើរបស់ឲ្យមួយដោយវាខុសពីធម្មជាតិមនុស្សយើងទទួលយកបានទេឥឡូវឧទាហរណ៍យើងបង្កើតរបស់មួយយើងថាជួយឲ្យមនុស្សញ៉ាំបាយលឿនជាងមុនហើយដល់ពេលយើងវាទៅជាយកបង្កើតរបស់មួយធម្មជាតិមនុស្សញ៉ាំបាយតាមមាត់តែដល់របស់ហ្នឹងយើងយកស្មាតទោសយកបាយតាមត្រចៀកវិញហើយគាត់ថាគាត់អាចឲ្យមនុស្សញ៉ាំបានដែរគេទៅសាយឧបករណ៍គាត់ទៅឧបករណ៍គាត់នោះពូកែអាចយកបាយមកយកតាមមាត់ឲ្យមនុស្សឆ្អែតបានដូចគ្នាមហិមាមែនតែសុទ្ធតែវាពិសេសពីធម្មជាតិយើងទទួលយកបានទេអត់ទេមនុស្សធ្លាប់ញ៉ាំបាយនៅមាត់យកបាយមកយកតាមត្រចៀកមួយទៀតគេថាភាពអស្ចារ្យមហិមាហ្នឹងគឺអាចកាត់ឡើងបានដោយបញ្ច្រាស់ពីអ្វីដែលយើងយល់ដឹងពីធម្មជាតិបញ្ច្រាស់ពីអ្វីដែលយើងយល់ដឹងពីធម្មជាតិឧទាហរណ៍ថាគ្រោះមហន្តរាយវាជារបស់កើតឡើងនៅធម្មជាតិទេប្រហែលថាជួយដីនៅជប៉ុនចុះជប៉ុនមិនបង្កើតបានរបស់ធ្វើអាគារដែលអាចត្រេតត្រោតដោយអាស័យមិនសោះបានគេអានឹងមហិមាសួរថាគេអាចបង្កើតរបស់ហ្នឹងបានបើសិនជាមិនសិក្សាយល់ដឹងពីធម្មជាតិនៃគ្រោះរំជួយដីសួរថាគេអាចបង្កើតរបស់មហិមាហ្នឹងបានអត់ទេអញ្ចឹងពេលណាដែលយើងចង់កើតរបស់មហិមាគេត្រូវប្រាប់យើងថាយើងត្រូវតែបង្កើតវាឲ្យបញ្ច្រាស់នឹងអ្វីដែលយើងយល់ដឹងធម្មជាតិបើយើងដឹងថាអូគ្រោះរំជួយដីហ្នឹងដឹងថាដាក់ទៅមនុស្សស្លាប់យើងយល់ដឹងទេចុះបើយើងឡាយគិតតាមទៅហ្នឹងនឹងកើតមកមនុស្សងាប់កើតមកមនុស្សងាប់មានបានបញ្ច្រាស់ពីធម្មជាតិហ្នឹងណាវារើស្របតាមធម្មជាតិឡើយអញ្ចឹងបើយើងយល់ដឹងថាធម្មជាតិហ្នឹងវាបែបម៉េចវាល្អយើងរក្សាទុកប្រហែលថាធម្មជាតិនឹងមកល្អដូចជាខ្យល់អុកស៊ីហ្សែនយើងគេរកឃើញថាមុននោះមានអាដឹងអុកស៊ីហ្សែនជាស្អីអត់ទេដល់ពេលគេដឹងថាអុកស៊ីហ្សែនល្អសម្រាប់ដកដង្ហើមគេថាដាក់ឲ្យបកើតធុងដាក់អុកស៊ីហ្សែនអីអាហ្នឹងយល់ដឹងពីធម្មជាតិគ្នាអត់អាចប្រឆាំងពីការយល់ដឹងពីធម្មជាតិបានទេអញ្ចឹងសរុបមកវិញបើយើងចង់បង្កើតរបស់ដែលមហិមាសកម្មភាពទង្វើឬក៏គេឈ្មោះដែលមហិមាចាំបាច់ត្រូវធ្វើអីមួយដែលវាកុំបញ្ច្រាស់នឹងធម្មជាតិក៏ប៉ុន្តែត្រូវធ្វើវាឲ្យបញ្ច្រាស់នឹងអ្វីដែលយើងយល់ដឹងពីធម្មជាតិបញ្ច្រាស់យ៉ាងម៉េចគឺយើងនិយាយមិនអញ្ចឹងបើធម្មជាតិធ្វើឲ្យយើងលំបាកយើងត្រូវតែយល់ដឹងពីវាហើយយើងធ្វើបញ្ច្រាស់ពីការលំបាកហ្នឹងមកជឿបានបងហិមាណាមានតែប៉ុណ្្នឹងឯងណាអរគុណច្រើន